ជាបឋមនាងខ្ញុំសូមគោរពសម្តេចទ្រង់អាយឧត្តមលោកជំទាវអស់លោកលោកស្រីនិងមិត្តយុវវ័យដែលកំពុងទស្សនាការផ្សាយផ្ទាល់តាមរយៈទូរទស្សន៍ Town Full HD TV ជាមួយកម្មវិធីចុះកិច្ចព្រមព្រៀងរវាងផលិតកម្មទីក្រុងភាពយន្ត Town និង GMM Grammy ក្នុងរយៈពេល10ឆ្នាំកន្លងមកនេះផលិតកម្មទីក្រុងភាពយន្ត Town បានឈរជើងក្នុងវិស័យសិល្បៈចម្រៀងខ្សែភាពយន្តនឹងតែងតែទទួលបានការគាំទ្រពីមហាជនទាំងក្នុងនិងក្រៅប្រទេសរហូតមកដល់ពេលនេះ Town បានពង្រីកអាជីវកម្មរបស់ខ្លួនបានយ៉ាងឆាប់រហ័សជាក់ស្ដែង Town បានបោះជំហានមួយទៀតស្របទៅនឹងការដាក់ចេញនូវយុទ្ធសាស្ត្រផែនការសកម្មភាពនិងទិសដៅការងារជាអាទិភាពការប្រកួតប្រជែងលើទីផ្សារសេរីក្នុងន័យចូលរួមអភិវឌ្ឍថែរក្សាវប្បធម៌ឲ្យបានរឹងមាំនិងរស់រវើកកុំបានរំលេចចេញជារូបរាងថ្មីមួយរវាងផលិតកម្មទីក្រុងភាពយន្ត Town ប្រចាំប្រទេសកម្ពុជាជាមួយផលិតកម្ម GMM Grammy ប្រចាំប្រទេសថៃបានរួមគ្នាផលិតបទចម្រៀងរួមគ្នាបង្កើតព្រឹត្តិការណ៍ប្រគំ Concert នៅពេលអនាគតរួមគ្នាបង្កើតនៅ Channel YouTube ថ្មីមួយទៀតដែលមានឈ្មោះថា Town GMM Grammy ទាំងនេះគឺជាផ្ទាំងទស្សនីយភាពរសជាតិថ្មីមួយស្របតាមតម្រូវការទីផ្សារនាពេលបច្ចុប្បន្ននិងទៅអនាគតជាទីបញ្ចប់នាងខ្ញុំសូមប្រកាសជាផ្លូវការថាផលិតកម្មទីក្រុងភាពយន្ត Town និងផលិតកម្ម GMM Grammy ចាប់ផ្ដើមរួមគ្នាធ្វើដំណើរលើវិថីសិល្បៈកំសាន្តចាប់ពីពេលនេះតទៅនិងសូមប្រសិទ្ធពរជ័យឆ្នាំថ្មីឆ្នាំសកលជិតចូលមកដល់សូមគោរពជូនពរព្រះមិត្តជៀសផុតពីការឆ្លងជំងឺ COVID-19 ទាំងអស់គ្នានិងត្រូវរក្សាអនាម័យពិសេសត្រូវគោរពតាមការណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលសូមគោរពជូនប្រិមិត្តប្រកបដោយប្រតិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីគ្លៀងគ្លៀងឡើយសូមអរគុណ